សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញពីរបៀបគៀបសក់សម្រាប់សក់ដែរព្រោះឯងហើយចង់ដឹងថាប្រសិទ្ធភាពនៃម៉ាស៊ីនគៀបសក់របស់ដុកទ័រអេចយ៉ាងម៉េចដែរមានន័យថាម៉ាស៊ីនគៀបសក់ដុកទ័រអេចជាប្រភេទម៉ាស៊ីនដែលក្តៅល្អហើយគៀបទៅអត់ខូចសក់ភ្ញៀវពេលដែរដូចថាសម្រាប់អ្នកដែលថាសិនមានពេលវេលាគ្រប់គ្រាន់ឬក៏អូនអូនបងបងដែលបើកសាឡនអីហ្នឹងអាចតែយកទៅប្រើប្រាស់បានព្រោះឯងក្តៅល្អណាស់ហើយគៀបឡើងចេញមកឡើងអាលងសាក់ហ្មងណាអត់ស្អិតទេចាំមើលខ្ញុំគៀបឲ្យមើលណាព្រោះរយៈពេលខ្លីនៅក្នុងការគៀបសាក់ទៅញ៉ែញ៉ែគៀបចេញមកគឺសាក់ត្រង់ភ្លាមភ្លាមតែម្ដងណាខ្ញុំគៀបឲ្យមើលណាលឿនមែនតែនញ៉ែតែចូលមកគឺត្រង់ខ្លាំងហើយបើថាយើងទុកតែអត់សក់ត្រង់ឬក៏បញ្ចូលវីតាមីនសក់អីគឺសក់ស្អាតហ្មងឃើញអត់ហើយរយៈពេលនៃការគៀបគឺលឿនមែនតើហ្មងឃើញទេដោយសារអីម៉ាស៊ីនក្តៅល្អហើយគៀបទៅសក់រលាស់រលាស់អត់ចេញមកស្អិតស្អិតសក់អីជាមួយគៀបឲ្យមើលណានេះកន្លែងនេះវារៀងហួយសង្កេតថាគៀបតែម្ដងត្រង់ហ្មងអញ្ញាត្រង់ខ្លាំងហ្មងហើយម៉ាស៊ីនហ្នឹងមិនមែនបានតែគៀបត្រង់យើងកង់គៀបចង់គៀបម៉ូតក៏បានមូលរួញភ្លីធំក៏បានដែរណាហើយតិចតិចខ្ញុំនឹងចេញជាប្រភេទម៉ាស៊ីនផ្សេងផ្សេងទៀតតាមតម្រូវការរបស់បងប្អូនអញ្ចឹងណាតែញ៉ែគៀបតាមមួយផ្លែតគឺត្រង់ខ្លាំងហ្មងហើយសម្រាប់បងប្អូនដែលចង់តែងគឺមានតែលក់នៅហាង Beauty Store ណាសម្រាប់ម៉ាស៊ីនគៀបហ្នឹងគឺអត់មានលក់នៅលើទីផ្សារទេដោយសារឯងខ្ញុំកំងមកពីរោងចក្រផ្ទាល់ខ្ញុំកំងគុណភាពគឺល្អបំផុតនេះមើលនៅលើហ្នឹងបានមានដាក់ Doctor X by Beauty Store ហើយលេខទូរស័ព្ទណាតើតាមានអញ្ចឹងហ្មងទៅជាផលិតផលរបស់ហាង Beauty Store បើសិនជារបស់ខ្លះគឺ copy ណានៅលើទីផ្សារគឺលក់ copy ច្រើនអញ្ចឹងបងប្អូនមើលទាំងអស់គ្នាបើចង់បានរបស់សុទ្ធតាក់តងមកហាង Beauty Store ផ្ទាល់ហ្មងឬក៏មកទិញដល់ហាងរបស់ Beauty Store ទាំង10សាខាហ្មងមិនបានរបស់សុទ្ធណាបងប្អូនឃើញទេគេផ្លែសក់ឡើងទុំដល់លាស់ហ្នឹងឃើញទេវានិយាយទៅលឿនសម្រាប់បងប្អូនជាពិសេសអ្នកដែលបើកសាឡនគឺគាត់ដឹងហើយគាត់ដឹងថាប្រើម៉ាស៊ីនគឺប្រភេទម៉េចដើម្បីធ្វើដែលប្រើបានយូរហើយគុណភាពល្អអញ្ចឹងប្រើម៉ាស៊ីនគៀបនេះទៅធានាគុណភាពហើយតម្លៃសមរម្យមែនតើអរគុណច្រើន